ការពីមួយរយៈមុនប្រទេសកម្ពុជានៅតំបន់ជាច្រើនត្រូវបានទទួលរងគ្រោះមហន្តរាយដ៏ធំមួយផ្លូវដែលនៅជិតផ្ទះរបស់ខ្ញុំក៏ត្រូវបានលិចផងដែរហើយជីវិតរបស់ពួកយើងពិតជាមានភាពលំបាកខ្លាំង苏旺的父母常年生病，妻子不久前下岗，他现在是家里唯一的经济来源。了解到他们这次一个受灾情况，项目公司准备了不少生活物资，帮助他们渡过难关。អរគុណដល់គម្រោងផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុដែលផ្ដល់នូវការងារឲ្យខ្ញុំនៅទីនេះទទួលបានចំណេះដឹងវិជ្ជាជីវៈនិងមានស្ថិរភាពប្រាក់ចំណូលផងដែរនិងអាចមានលទ្ធភាពផ្គត់ផ្គង់គ្រួសារទាំងមូលការចូលរួមសួរសុខទុក្ខពីថ្នាក់ដឹកនាំចិនបាននាំមកនូវអង្ករប្រេងឆានិងសម្ភារៈប្រើប្រាស់ផ្សេងទៀតដើម្បីជួយដល់គ្រួសារខ្ញុំធ្វើឲ្យគ្រួសារខ្ញុំទាំងមូលពិតជារំភើបខ្លាំងណាស់项目动工1年多以来，我们累计帮扶了困难民众22户，项目全线属地化用工达到3200余名。我出生在柬埔寨贫苦家庭，后来经过人介绍到路桥，在一线工作18年，现在我年纪上来，公司也安排我转做后勤。公司了解到我家困难情况后，不仅每个月辅助我的小孩上学，给我妻子也安排了帮助的工作。在老家没有自己的房子，也没有地，多亏公司给我们提供了住宿。最近洪灾，我老家很多地方都被淹了，但是我们在公司还能生活安稳。感谢中国路桥，感谢中国朋友